ជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាប្លែកទៀតហើយយុវជនដែលជាអ្នកនិពន្ធសៀវភៅម្នាក់ត្រូវបានមហាជនទិះគន់យ៉ាងខ្លាំងនិងសំណូមពរឲ្យក្រសួងពាក់ព័ន្ធចាត់វិធានការផងដែរពាក់ព័ន្ធជាមួយនឹងករណីនេះបងប្អូនជាទីគោរពរាប់អានបាទមានយុវជនក៏ដូចជាបងប្អូនអ្នកមានចំណេះដឹងខ្ពង់ខ្ពស់យ៉ាងច្រើនបានក្លាយទៅជាអ្នកតែងនិពន្ធហើយពួកគាត់នាំគ្នានិពន្ធសៀវភៅបាទជាច្រើនប្រភេទនិងជាច្រើនមកដើម្បីជាការអប់រំដល់យុវជនបាទចំនួនក្រោយឲ្យបាទស្វែងយល់អំពីចំណេះដឹងបាទដើម្បីបន្តមេគាជីវិតទៅមុខទៀតនៅក្នុងនោះផងដែរយុវជនម្នាក់រងនឹងការរីកគុណយ៉ាងចាស់ដៃនិងសូមអំពាវនាវឲ្យក្រសួងពាក់ព័ន្ធបាទមេត្តាចាត់វិធានការបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីម្សិលមិញនេះមានបរិសម្នាក់អះអាងថាខ្លួនជាអ្នកនិពន្ធដោយកំពុងតែបោះពុំសៀវភៅជាភាសាអង់គ្លេសតែសរសេរថាបាទសរសេរជាសូរស័ព្ទខ្មែរដាក់លក់ជាសាធារណៈនិងបង្ហោះលក់តាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook តារាលីបុកទៀតផងជាមួយនឹងគ្នានេះផងដែរការបោះពុំសៀវភៅបែបនេះត្រូវបានអ្នកអភិរក្សអសរសាស្ត្រខ្មែរក៏ដូចជាមហាជនគ្រប់បណ្ដាជាន់ថ្នាក់បានយល់ឃើញថានឹងធ្វើឲ្យក្មេងៗជំនាន់ក្រោយកាន់តែភ្លេចប្រើប្រាស់ភាសាអសរសាស្ត្រជាតិរបស់ខ្លួនជាពិសេសបច្ចុប្បន្ននៅលើគេហទំព័របណ្ដាញសង្គមបាទ Facebook មានបងប្អូនមួយចំនួនបាទមិនសរសេរអក្សរខ្មែរទេតែបែរជាគេចូលចិត្តសរសេរអក្សរអង់គ្លេសបែបសូរស័ព្ទខ្មែរនៅលើអេក្រង់ទៅវិញដូច្នេះបាទសូមអ្នកនិពន្ធបាទសូមទោសសូមសមត្ថកិច្ចបាទនគរបាលក្រសួងមហាផ្ទៃនិងក្រសួងពលរដ្ឋនិងក្រសួងអប់រំយុវជននិងកីឡាមេត្តាពិនិត្យមើលករណីនេះផងតើការបោះពុំនេះមានការអនុញ្ញាតពីក្រសួងបាទពលរដ្ឋដែរឬទេប្រសិនបើមានការបញ្ជាក់គ្រប់គ្រាន់បាទឬពីក្រសួងពាក់ព័ន្ធថាមិនមានភាពត្រឹមត្រូវនៅក្នុងការតាក់តែងនិពន្ធសិភៅបាទទាំងអស់នោះសូមមេត្តាក្រសួងចាត់វិធានការជាបន្ទាន់ទៅលើយុវជនម្នាក់នោះដើម្បីជៀសវាងកុំឲ្យមានការប្រព្រឹត្តបាទខុសបែបនេះតទៅទៀតពីព្រោះថាបាទការធ្វើបែបនេះនឹងធ្វើឲ្យយុវជនខ្មែរលែងចង់សរសេរអក្សរខ្មែរបាទជាសូរស័ព្ទខ្មែរទៀតហើយបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា